ទោះចេញពីមែនយូតែវ៉ារ៉ានមើលឃើញអនាគតល្អរបស់ក្លឹបបេសាច់ក្រហមក្នុងសម័យសហម្ចាស់ថ្មីសឺជីមរ៉ាត់ឃ្លីហ្វ We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកខ្សែការពារកណ្ដាលបារាំងរ៉ាហ្វាអែលវ៉ារ៉ាននឹងចាក់ចេញពី Manchester United នៅពេលកិច្ចសន្យារបស់គេអស់សុពលភាពនៅដំណាច់រដូវកាល 2023-2024 នេះខ្សែការពារវ័យ31ឆ្នាំបានផ្ទេរពី Real Madrid មក Man U ក្នុងខែកក្កដាឆ្នាំ2021ក្នុងតម្លៃផ្ទេរ34លានផោនបូកផ្សំជាមួយកញ្ចប់ថវិកាផ្សេងៗទៀតលើប្រាក់ខែនិងប្រាក់រង្វាន់មួយចំនួន Manchester United បានចាយសរុប85លានផោនលើកិច្ចព្រមព្រៀងនាំយកវ៉ារ៉ានមក Manchester United សរុប3ឆ្នាំមកនេះគិតមកទល់ពេលនេះវ៉ារ៉ានបានលេងឲ្យ Manchester United 93ប្រកួតហើយគេបានរងរបួសតាំងពីបរាជ័យ 3-4 ទៅនឹង Chelsea កាលពីថ្ងៃទី4ខែមេសាកន្លងទៅហើយមិនទាន់ប្រកាសនៅឡើយទេថានឹងជាតនការប្រកួត3លើកចុងក្រោយរបស់ Manchester United នៅក្នុងរដូវកាលនេះឬទេ Manchester United នៅសល់ការប្រកួត Premier League ចំនួន2លើកនិងការប្រកួតវគ្គផ្ដាច់ព្រាត់ FA Cup ទល់នឹង Manchester City នៅ Wembley ថ្ងៃសៅរ៍ទី25ខែឧសភាខាងមុខវ៉ារ៉ានដែលបានឈ្នះពានរង្វាន់ League Cup 1ជាមួយ Man U ក្នុងរដូវកាល 2022-23 នៅពេលក្រុមលោក Erik ten Hag ផ្ដួល Newcastle United ក្នុងវគ្គផ្ដាច់ព្រាត់ឆ្នាំទៅនោះបាននិយាយថាក៏ប៉ុន្តែខ្ញុំមានសុទ្ធិធនិយមអំពីអនាគតរបស់ក្លឹបម្ចាស់ក្លឹបថ្មីមកចូលរួមជាមួយនឹងផែនការច្បាស់លាស់និងយុទ្ធសាស្ត្រដ៏អស្ចារ្យសម្រាប់ក្លឹបខ្ញុំនឹងជួបអ្នកទាំងអស់គ្នានៅ Old Trafford ដើម្បីនិយាយលាអ្នកទាំងអស់គ្នានៅក្នុងការប្រកួតក្នុងទឹកដីលើកចុងក្រោយរបស់ពួកយើងក្នុងរដូវកាលនេះហើយប្រកាសថានៅថ្ងៃនេះប្រកាសជាថ្ងៃដ៏សែនក្តុកក្តួលមួយសម្រាប់រូបខ្ញុំវ៉ារ៉ានជាកីឡាករដ៏ជោគជ័យបំផុតម្នាក់គេបានឈ្នះពានរង្វាន់យ៉ាងច្រើនជាមួយ Real Madrid អំឡុងពេល10ឆ្នាំនៅទីនោះបន្ទាប់ពីលោក Jose Mourinho បាននាំរូបគេពីឡង់ទៅក្លឹបយ៉ា La Liga កាលពីឆ្នាំ2011មុនពេលចាក់ចេញពីអេស្ប៉ាញមក Premier League ចូលរួម Man U ក្នុងរដូវក្តៅ2021នៅជាមួយ Real Madrid វ៉ារ៉ានបានឈ្នះពានរង្វាន់ជាច្រើនទាំង La Liga Champions League និងពានរង្វាន់ធំៗជាច្រើនទៀតហើយនៅក្នុងក្រុមជម្រើសជាតិបារាំងវិញវ៉ារ៉ានបានលើកពាន FIFA World Cup 2018មុនពេលចូលនិវត្តន៍ពីក្រុមជម្រើសជាតិក្នុងខែកុម្ភៈឆ្នាំ2023 Man U នឹងលេងការប្រកួតទី37 Premier League របស់ខ្លួនយប់នេះទល់នឹង Newcastle United មុនពេលបិទរដូវកាលនៅទឹកដី Brighton ថ្ងៃអាទិត្យទី19ឧសភា We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកAM Sport ដើម្បីកីឡា